17 វិធីសាស្ត្រក្នុងការអភិវឌ្ឍខ្លួន 1. អានសៀវភៅនិងកត់ត្រាជាប្រចាំ 2. ត្រូវយកឈ្នះភាពភ័យខ្លាចរបស់អ្នក 3. ត្រូវគិតថាខ្លួនឯងនៅមានចន្លោះខ្វះខាតហើយត្រូវការបំពេញ 4. មួយសប្តាហ៍យ៉ាងតិចហាត់ប្រាណឲ្យបាន3ដង 5. ចាក់ចេញពីភាពស្រណុករបស់អ្នក6. សរសេរពីគម្រោងថ្ងៃអនាគតរបស់អ្នក 7. ត្រូវប្រជៀតខ្លួនក្នុងការប្រកួតប្រជែង 8. ត្រូវមានការផ្ដោតនៅពេលដែលអ្នកធ្វើអ្វីមួយ 9. ត្រូវរៀបបង់ទម្រាប់អាក្រក់ចោល 10. រៀនសូត្រពីមនុស្សដែលតែងតែលើកចិត្តចិត្តរបស់អ្នកឲ្យធ្វើអ្វីមួយ 11. ជៀសវាងពីមនុស្សអវិជ្ជមាន12. ត្រូវហ៊ានប្រឈមមុខជាមួយនឹងបញ្ហាចំពោះមុខ 13. ត្រូវហ៊ានកំណត់ម៉ោងសម្រាប់ខ្លួនឯងក្នុងការធ្វើអ្វីមួយ 14. ឈប់ខ្វល់ខ្វាយពីរឿងអតីតកាល 15. សេពគប់ជាមួយនឹងបុគ្គលដែលធ្វើឲ្យអ្នករីកចម្រើន 16. ត្រូវមានផ្នែកគំនិតចែករំលែកដល់អ្នកដទៃ 17. ត្រូវរៀនសូត្រពីកំហុសខ្លួនឯង